នៅថ្ងៃនេះក្រសួងអប់រំយុវជននិងកីឡាបានផ្ដើមរៀបចំសម្រាប់កម្មវិធីប្រគំចម្រៀងដេញដោលយុវជនថ្នាក់ជាតិប្រឆ្នាំ2022សម្រាប់កម្មវិធីជម្រុះទី2កម្មវិធីនេះគឺមានរយៈពេល2ថ្ងៃពីថ្ងៃទី8-9ខែវិសា2022ដើម្បីជម្រុះពី16:00មកត្រឹម8:00ហើយក៏ត្រៀមទៅវគ្គបន្ទរបន្តទៀត ការប្រកួតជចេកដេញដោយយុវជនថ្នាក់ជាតិឆ្នាំ2022នៅថ្ងៃ8ខែ3មីនា2022នេះបានឈានមកដល់វគ្គជំនួសទី2ដែលមានក្រុមចូលរួមប្រកួតចំនួន16ដើម្បីផ្ដាល់បន្ទុយយក8ក្រុមឡើងទៅវគ្គបន្តការប្រកួតជចេកដេញដោយយុវជនថ្នាក់ជាតិឆ្នាំ2022នេះធ្វើឡើងក្រោមប្រធានបដកូលគុណតម្លៃយុវជនគឺជាមូលដ្ឋានគ្រឹះសម្រាប់សង្គម Digital កម្មវិធីសម្រាប់សិស្សថ្នាក់ទី11នៃក្រសិដ្ឋានរដ្ឋនិងឯកជនទូទាំងប្រទេស ជំរពកពំនងនៃការរៀបចំសម្រាប់កម្មវិធីប្រគំប្រជែងជជែកដេញដោលយុវជនថ្នាក់ជាតិឆ្នាំ2022នេះដើម្បីបណ្ដោះបណ្ដាលយុវជនឲ្យចេះប្រាស្រ័យនៅវប្បធម៌សន្តិនីតាមរយៈការជជែកដេញដោលនេះជាពិសេសបណ្ដុះបណ្ដាលសមត្ថភាពយុវជនក្នុងការដោះស្រាយបញ្ហាផ្សេងផ្សេងដែលពួកគេជួបប្រទះតាមរយៈការសន្តិនីកសាងសមត្ថភាពយុវជនឲ្យមានភាពខ្លាំងក្លាចេះប្រាស្រ័យសិទ្ធិស្របច្បាប់ប្រកបដោយពីភជ្រិវីក្នុងការបញ្ចេញមតិដើម្បីទទួលបាននៅផ្លែផ្កាជីវវិជ្ជា民ជុំសង្គម ក៏ដូចជាពង្រឹងជំនាញនៃការត្រិះរិះពិចារណាក្នុងការសិក្សាសារៃឈ្លាវការចែករំលែកកំណត់ការតេធទៀងការគ្រប់គ្រងនិងជំនាញក្នុងការនយោបាយជាសាធរណៈជាដើមលึពីនេះគឺផ្តល់អក្ខេះឲ្យយុវជនបញ្ចេញកំណត់យោបល់បង្ហាញសមត្ថភាពនិងទេពកោសល្យជាសាធរណៈក្នុងការចែកចែកដេញដាល់ក្នុងសមរភូមិកំណត់នៃសង្គមបុតិដើម្បីស្វែងរកនូវសក្ដិសមនៃកម្មសម្រាប់ទាំងអស់គ្នា ជាពិសេតិទៀតដើម្បីបង្កើននៅបណ្ដាញទំនាក់ទំនងល្អរវាងយុវជននិងយុវជនដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាក្នុងដំណើរជីវិតទេពភិបនិងពង្រឹងធនធានយុវជនដើម្បីអាចអភិវឌ្ឍខ្លួនខ្លាំងក្លាទៅជាធនធានមនុស្សដ៏ល្អប្រសើរសម្រាប់សង្គមជាតិបងលោករៀននឹងជាទីមិត្តរីទីនេះគឺជាព័ត៌មានក្នុងប្រទេសនៅវគ្គដំបូងនៅពេលបន្តិចនេះលោករៀននឹងបានទស្សនាព័ត៌មានក្នុងប្រទេសជាបន្តបន្តពីពិការវិទ្យាសុខបញ្ញាសាស្រ្តបន្តិចសិន